្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី2ខែធ្នូឆ្នាំ2017នេះខ្ញុំសូមបញ្ជាក់ដល់អ្នកសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះអតីតអ្នកជំនួយការសន្តិសុខជាតិរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំទទួលទោសពីការភូតកុហកការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI សម្ដេចរ៉ូម៉ាំងកាតូលិកប៉ាប្រង់ស៊ីសប្រើពាក្យរ៉ូហីញ្ញានៅក្នុងប្រទេសបង់ក្លាដេសរបាយការណ៍ប៉ាប់ឲ្យដឹងថាសមាជិកសភារដ្ឋតិចសាសបានប្រើប្រាស់ប្រាក់អ្នកបង់ពន្ធដារដើម្បីដោះស្រាយបណ្ដឹងការយាយីខាងផ្លូវភេទនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសហគ្រិនបច្ចេកវិទ្យាកម្ពុជាមួយក្រុមចង់បង្កើតក្រុមហ៊ុនថ្មីមួយក្រោយបញ្ចប់ដំណើរទស្សនកិច្ចនៅអាមេរិកហើយនឹងសេចក្តីរាយការណ៍អំពីភាពសុទ្ធិធិនិយមកំពុងកើតមាននៅឥណ្ឌាចំពោះការផ្លាស់ប្តូរច្បាប់ដ៏ចាស់គំរឹលដែលថាការស្រឡាញ់ភេទដូចគ្នាគឺខុសច្បាប់លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចិនពូជីនសូមអញ្ជើញលោកពូជីនអរគុណលោក Michael Flynn អតីតទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានសារភាពទទួលទោសកាលពីថ្ងៃសុក្រម្សិលមិញចំពោះការភូតកុហកពួកអ្នកស៊ើបអង្កេតសហព័ន្ធអំពីការទាក់ទងរបស់លោកជាមួយឯកអគ្គរដ្ឋទូតរបស់ប្រទេសរុស្ស៊ីប្រចាំនៅរដ្ឋធានី Washington ការសារភាពទទួលទោសរបស់លោក Flynn កាលពីថ្ងៃសុក្រជាការចង្អុលបង្ហាញមួយទៀតថាអតីតទីប្រឹក្សាកំពុងសហប្រតិបត្តិការជាមួយក្រុមប្រឹក្សាស៊ើបអង្កេតពិសេសក្នុងការជៀសជែករបស់ប្រទេសរុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនៅឆ្នាំ2016ហើយនឹងពីលទ្ធភាពនៃការខុបខិតគ្នាជាមួយយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Donald Trump នៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយបន្ទាប់ពីការបង្ហាញខ្លួននៅតុលាការលោក Flynn បាននិយាយថាសកម្មភាពដែលខ្ញុំបានទទួលស្គាល់ក្នុងតុលាការនៅថ្ងៃនេះជាកំហុសមួយហើយតាមរយៈព្រះជាម្ចាស់ខ្ញុំនឹងធ្វើការកែតម្រូវកំហុសទាំងនេះលោកបានរងការចោទប្រកាន់ពីការភូតកុហកអំពីការសន្និធិជាលក្ខណៈឯកជន2ដែលបានធ្វើជាមួយលោកសេហ្គេគីស្លីយ៉ាឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅរដ្ឋធានីវ៉ាស៊ីនតោនជាការចោទប្រកាន់មួយដែលអាចទទួលការជាប់គុករហូតដល់5ឆ្នាំឯកសាររបស់តុលាការដែលបានចេញផ្សាយកាលពីថ្ងៃសុក្របានបង្ហាញថាការសន្តិនិននោះផ្ដោតលើការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដែលត្រូវបានដាក់លើប្រទេសរុស្ស៊ីដោយរដ្ឋបាលរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាសម្ដេចរ៉ូម៉ាំងកាតូលិកប៉ាប្រង់ស៊ីបានសុំការអត់ឱនពីជនភៀសខ្លួនជនជាតិភាគតិចរ៉ូហីញ្ញាកាន់សាសនាអ៊ីស្លាមចំពោះការឈឺចាប់របស់ពួកគេកាលពីថ្ងៃសុក្រដោយព្រះអង្គបានប្រើប្រាស់ពាក្យរ៉ូហីញ្ញាដែលជាពាក្យរសើបខាងនយោបាយដើម្បីពណ៌នាការធ្វើទុកបុកម្នេញពាក្យនេះព្រះអង្គមិនបាននិយាយក្នុងអន្លង់នៃដំណើរទស្សនកិច្ចរបស់ព្រះអង្គដែលបានចាប់ផ្ដើមនៅក្នុងប្រទេសមីយ៉ាន់ម៉ានោះទេព្រះអង្គបានមានប្រសាសន៍បន្ទាប់ពីជួបជាមួយពួកជនភៀសខ្លួនដែលត្រូវបានគេនាំពីទីក្រុងខុចបាសាទៅកាន់រដ្ឋធានីដាកានៃប្រទេសបង់ក្លាដេសដែលនៅទីនោះជនភៀសខ្លួនជនជាតិភាគតិចរ៉ូហីញ្ញារាប់សែននាក់បានតាំងទីលំនៅបន្ទាប់ពីការរត់គេចខ្លួនពីអំពើហិង្សានៅក្នុងរដ្ឋរាខាននៃប្រទេសមីយ៉ាន់ម៉ាព្រះអង្គបានមានប្រសាសន៍ថាវត្តមានរបស់ព្រះនៅថ្ងៃនេះក៏ត្រូវបានគេហៅថាជនជាតិរ៉ូហីញ្ញាដែរសម្ដេចរ៉ូម៉ាំងកាតូលិកប៉ាប្រង់ស៊ីសបានទទួលការស្វាគមន៍និងប្រសិទ្ធិពរពីក្រុមជនភៀសខ្លួនជនជាតិភាគតិចរ៉ូហីញ្ញាក្នុងអន្លង់នៃជំនួបប្រកបដោយការរំភើបចិត្តដែលព្រះអង្គបានចាប់ដៃពួកគេហើយបានស្ដាប់រឿងរ៉ាវរបស់ពួកគេដើម្បីសុំឲ្យពួកគេអត់ឱនអ្នកដែលបានធ្វើទុកបុកម្នេញហើយនឹងធ្វើឲ្យពួកគេឈឺចាប់នោះសេតវិមានបានស្វាស្វែងថិតនៅឆ្ងាយពីលោក Michael Flynn អតីតទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលបានសារភាពទទួលទោសកាលពីថ្ងៃសុក្រម្សិលមិញ
នៅក្នុងការភូតកុហកដល់អ្នកស៊ើបអង្កេតសហព័ន្ធអំពីការតាក់ទងរបស់លោកជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅរដ្ឋធានី Washington លោក T. Cobb មេធាវីរបស់សេតវិមានបាននិយាយថាលោក Flynn ជាអតីតមន្ត្រីរបស់រដ្ឋបាលប្រធានាធិបតី Obama ដែលបានបម្រើការងារនៅក្នុងសេតវិមានសម័យប្រធានាធិបតី Trump រយៈពេល25ថ្ងៃហើយការសារភាពទទួលទោសនោះមិនពាក់ព័ន្ធនឹងជនណាម្នាក់ក្រៅពីលោក Flynn ខ្លួនឯងនោះទេប្រតិកម្មរបស់សភាខាងគណៈបកសាធារណរដ្ឋចំពោះការសារភាពទោសនោះភាកច្រើនមានការស្ងប់ស្ងៀមក្នុងរយៈពេលប៉ុន្មានម៉ោងបន្ទាប់ពីការសារភាពទទួលទោសនោះលោក Black Farenthol សមាជិកសភារដ្ឋតិចសាសសហរដ្ឋអាមេរិកបានប្រើប្រាស់ថវិកាពួកអ្នកបង់ពន្ធដារចំនួន 84,000 ដុល្លារដើម្បីដោះស្រាយបណ្ដឹងការរំខានយាយីផ្លូវភេទប្រឆាំងនឹងរូបលោកនេះតាមរបាយការណ៍របស់កាសែត Politico កាលពីថ្ងៃសុក្រលោកជាសមាជិកសភាលើកទី1ដែលត្រូវបានរាយការណ៍ថាបានប្រើប្រាស់ថវិកាបំបិតមាត់របស់វិមានរដ្ឋសភា Capitol កាសែត Politico រាយការណ៍ថាលោកស្រី Lauren Green អតីតនាយកគមនាគមន៍របស់សមាជិកសភាខាងគណៈបក្សសាធារណរដ្ឋបានប្តឹងចៅហ្វាយនីយរបស់លោកស្រីនៅឆ្នាំ2014ពីបទចោទប្រកាន់ពីការរើសអើងខាង Gender ការរំខានយាយីផ្លូវភេទហើយនឹងការបង្កើតបរិយាកាសបទុបរាយនៅកន្លែងធ្វើការក្នុងជំនួបសង្កាត់មួយកាលពីថ្ងៃសុក្រលោក Greg Harper ប្រធានគណៈកម្មាធិការរដ្ឋបាលរបស់សភាតំណាងរាស្ត្របានប្រាប់សមាជិកសភាថាក្នុងករណីរបស់ការិយាល័យតាមដានការអនុវត្តបានត្រូវប្រើប្រាស់ដើម្បីដោះស្រាយការចោទប្រកាន់ហើយថាសំណងនោះមានទឹកប្រាក់ 84,000 ដុល្លារសហរដ្ឋអាមេរិកការលើកលែងទោសឲ្យជនអន្តោប្រវេសន៍ជនជាតិមិចស៊ិកម្នាក់ដែលប្រព្រឹត្តពីការចោទប្រកាន់ធ្វើឃាតស្ត្រីម្នាក់នៅក្នុងសាន់ហ្វ្រាន់ស៊ីស្កូនៅក្នុងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូរដ្ឋកាលីហ្វ័រញ៉ាកាលពីថ្ងៃប្រហែលម្សិលមិញបានធ្វើឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំប់រកំរកោសចិត្តលោកត្រាំបានហៅសារក្រមលើកលែងទោសនោះថាជាការគូអាម៉ាស់ហើយបាននិយាយថាការនេះនឹងធ្វើឲ្យពួកគណៈបកប្រជាធិបតេយ្យខាតបង់នៅក្នុងការបោះឆ្នោតនាពេលខាងមុខនេះរឿងក្តីប្រឆាំងនឹងបុរសម្នាក់ឈ្មោះ Jose Inegrasa Zarat បានក្លាយជាចំណុចផ្ដោតមួយរបស់លោកត្រាំក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតី Gasa Zarat ដែលបានមកនៅខុសច្បាប់នៅក្នុងសហរដ្ឋអាមេរិកហើយត្រូវបានគេបញ្ជូនត្រឡប់ទៅវិញចំនួន5ដងរួចមកហើយនោះត្រូវរងការចោទប្រកាន់ពីការបាញ់សម្លាប់ស្ត្រីម្នាក់ឈ្មោះ Catherine Stein កាលពីខែកក្កដាឆ្នាំ2015ក៏ប៉ុន្តែគណៈវិនិច្ឆ័យនៃតុលាការសហរដ្ឋអាមេរិករកឃើញថាជននោះជាប់ទោសពីបទកាន់អាវុធខុសច្បាប់តែប៉ុណ្ណោះបន្ទាប់ពីបានវិនិច្ឆ័យអស់រយៈពេលប្រមាណថ្ងៃរួចមកក្រុមរដ្ឋអ៊ីស្លាមហៀបនឹងដួលរលំនៅតំបន់សំខាន់សំខាន់ក្នុងប្រទេសស៊ីរីនិងអ៊ីរ៉ាក់នោះត្រូវបានពួកអ្នកវិភាគនិយាយថាការខំប្រឹងប្រែងរបស់ក្រុមនោះដើម្បីឈ្នះខាងសង្គ្រាមព័ត៌មានកំពុងទទួលបរាជ័យដែរនៅពេលដែលពួកអ្នកឃោសនាលែងសូវក៏អឺតកតោមពីជ័យជំនះខាងយោធាពួកគេកំពុងផ្លាស់ប្តូរការចាប់អារម្មណ៍ដើម្បីព្យាយាមលើកទឹកចិត្តឲ្យមានការវាយប្រហារនៅឯនីសមុទ្រវីដេអូការពីពេលថ្មីៗនេះដែលបានផលិតដោយក្រុមរដ្ឋអ៊ីស្លាមបានបង្ហាញការផ្លាស់ប្តូរយ៉ាងខ្លាំងក្នុងការខំប្រឹងប្រែងខាងបណ្ដាញព័ត៌មានរបស់ក្រុមជលនិយមនោះការពីនៅរាជធានីភ្នំពេញអ្នកបច្ចេកវិទ្យាវ័យក្មេងកម្ពុជា5នាក់ស្គាល់គ្នាដោយសារតែគេឈ្មោះប៉ុណ្ណោះប៉ុន្តែពួកគេមិនបានស្គាល់គ្នាឲ្យបានច្បាស់នោះទេក្រោយធ្វើដំណើរទស្សនកិច្ចសិក្សាជុំវិញសហរដ្ឋអាមេរិករយៈពេល3សប្តាហ៍មកពួកគេបានវិលត្រឡប់ទៅកម្ពុជាវិញដោយនាំមកវិញនូវគំនិតផ្ដួចផ្ដើមក្នុងការសហការរួមគ្នាក្នុងការបង្កើតក្រុមហ៊ុនបច្ចេកវិទ្យា Startup ផ្នែកហិរញ្ញវត្ថុមួយកញ្ញាស្រីលក្ខណាបានជួបជាមួយនឹងសហគ្រិនបច្ចេកវិទ្យាក្នុងអំឡុងដំណើរទស្សនកិច្ចសិក្សារបស់ពួកគេនៅក្នុងទីក្រុង San Francisco រដ្ឋ California ហើយជួនសេចក្តីរាយការណ៍ដូចតទៅលោកសុកសុភមង្គលអាយុ29ឆ្នាំសហស្ថាបនិកនឹងជានាយកប្រតិបត្តិនៃក្រុមហ៊ុន Coding Gate ដែលជាក្រុមហ៊ុនបង្កើតគេហទំព័រនិងកម្មវិធីតាមទូរស័ព្ទសម្រាប់ក្រុមហ៊ុនអាជីវកម្មនានាបានថ្លែងប្រាប់ VOA ថាពីមុនគឺខ្ញុំយើងអាចនិយាយថាយើង dream យើងថាពេលយើង talk about the business can go into $1 million evaluation or $1 billion evaluation គឺយើងមានបរិបទមួយយើងថាជាការស្មើសម័យដែលមិនជាការពិត
លោកជាឡង់ដាស្ថាបនិកនិងជានាយកប្រតិបត្តិនៃក្រុមហ៊ុន Book Me Bus ដែលជាក្រុមហ៊ុនកក់សម្បត្តិរថយន្តក្រុងសាឡាងនិងតាក់ស៊ីតាមរយៈគេហទំព័រនិងកម្មវិធីតាមទូរស័ព្ទ Book Me Bus បានជួបលោកសុកសុភមង្គលនៅក្នុងកម្មវិធីភាពជាអ្នកដឹកនាំអន្តរជាតិឬ International Visitor Leadership Program ហៅកាត់ថា IVLP ឧបត្ថម្ភដោយក្រសួងការបរទេសសហរដ្ឋអាមេរិកដែលផ្ដោតទៅលើប្រធានបទនានាដូចជាបច្ចេកវិទ្យាលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សសន្តិសុខបរិស្ថានឧក្រិដ្ឋកម្មអន្តរជាតិកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍកម្មវិធីរយៈពេល3សប្តាហ៍ដែលផ្ដោតខ្លាំងទៅលើបច្ចេកវិទ្យាក្រោមប្រធានបទពន្យល់សហគ្រិនភាពបច្ចេកវិទ្យានិងការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមផ្ដោតទៅលើការរីកលូតលាស់នៃសហគ្រាសធុនតូចនិងមធ្យមនៅក្នុងវិស័យបច្ចេកវិទ្យាសហគ្រិនបច្ចេកវិទ្យាខ្មែរវ័យក្មេងទាំងនេះបានជួបជាមួយនឹងមេដឹកនាំខាងផ្នែកបច្ចេកវិទ្យានៅក្នុងរដ្ឋធានី Washingtonទីក្រុង Cleveland រដ្ឋ Ohio ទីក្រុង Raleigh រដ្ឋ North Carolina ទីក្រុង San Francisco និងទីក្រុង San Jose រដ្ឋ California លោកឡង់ដាបានថ្លែងថានៅក្នុងតំបន់បច្ចេកវិទ្យា Silicon Valley ពួកគេបានជួបជាមួយនឹងក្រុមហ៊ុនជោគជ័យជាច្រើនយើងជួបជាមួយនឹងក្រុមហ៊ុនច្រើនដែលគេជោគជ័យទាំងធំទាំងតូចហើយដល់ពេលចឹងទៅយើងមើលឃើញពីរបៀបនៃការធ្វើប្រតិបត្តិការអាជីវកម្មតើគេ manage គេរៀបចំក្រុមហ៊ុនគេយ៉ាងម៉េចដើម្បីឲ្យបានជោគជ័យចឹងណាបាទលោកឡង់ដាក៏បានលើកឡើងពីចំណុចវិជ្ជមាននានានៅក្នុងប្រទេសកម្ពុជាលោកបានថ្លែងថាវាជាឱកាសមួយដែលយើងអាចប្រាប់ពួកគាត់ពីការអភិវឌ្ឍនៅប្រទេសយើងដូចជាវិស័យអ៊ីនធឺណិតការអប់រំតើវិស័យសេដ្ឋកិច្ចរបស់យើងដែលបង្ហាញពីសក្តានុពលក្នុងការជាផលចំណេញមួយបើសិនជាគាត់មកបដាក់ទុននៅស្រុកខ្មែរយើងលោក Nicholas Geisinger មន្ត្រីកម្មវិធី IVLP ដែលទទួលបន្ទុកដំណើរទស្សនកិច្ចផ្ដោតលើបច្ចេកវិទ្យានេះបានលើកឡើងថាកម្មវិធីនេះជោគជ័យនៅពេលដែលកម្មវិធីនេះអាចបណ្ដុះគំនិតគ្នាទៅវិញទៅមករវាងសហគ្រិនដែលចូលរួមទាំងអស់នោះជាមួយនឹងភាគីអាមេរិកលោកបានថ្លែងថា Ideas originate with the US embassy with our missions abroad and furthering economic development in Cambodiawas one of their objectives that they are working on and that's why we did a program on គំនិតនេះដោយផ្ដើមឡើងដោយស្ថានទូតអាមេរិកហើយការពង្រីកការលូតលាស់ខាងវិស័យសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាគឺស្ថិតក្នុងចំណោមគោលដៅមួយរបស់យើងដូច្នេះហើយទើបយើងបង្កើតកម្មវិធីមួយដែលផ្ដោតលើប្រធានបទនេះលោកបានបន្ថែមថា When people come here and not only learn from engaging with Americans but learnand have new ideas by talking with each other in this new environment that is that's a huge win for the program a win for វាជាផលចំណេញមួយនៅពេលដែលសហគ្រិនបច្ចេកវិទ្យាទាំងនេះបានរៀនសូត្រហើយមានគំនិតថ្មីថ្មីក្រោយពីបានពិភាក្សាគ្នានៅក្នុងបរិយាកាសថ្មីមួយនេះវាគឺជាជ័យជំនះដ៏ធំធេងមួយសម្រាប់កម្មវិធីនេះជាជ័យជំនះមួយសម្រាប់ពលរដ្ឋកម្ពុជាហើយខ្ញុំទន្ទឹមចាំមើលថាតើពួកគេនឹងធ្វើអ្វីតទៅមុខទៀតលោកសំច័ន្ទគិរីរតស្ថាបនិកនឹងជាប្រធានក្រុមហ៊ុនបញ្ជីដែលជាក្រុមហ៊ុនបច្ចេកវិទ្យាហិរញ្ញវត្ថុមួយបានប្រាប់ VOA ថាស្របពេលដែលសហគ្រិនទាំងនេះបានរៀនសូត្រពីវិស័យបច្ចេកវិទ្យានៅក្នុងសហរដ្ឋអាមេរិកនៅក្នុងដំណើរទស្សនកិច្ចសិក្សានេះអ្វីដែលសំខាន់នោះគឺលោកបានស្គាល់គ្នាជាមួយនឹងសហគ្រិនដទៃទៀតតែមួយទៀតនោះគឺយើងអ្នកដែលមកនេះយើងស្គាល់គ្នាច្បាស់ជាងមុនលោកធរធីស្ថាបនិកនៃក្រុមហ៊ុន Small World ដែលជាក្រុមហ៊ុនផ្ដល់ការិយាល័យធ្វើការរួមគ្នាឬហៅថា Co-working Space នោះបានប្រាប់ VOA ថាពួកគេចំនួន5នាក់យល់ថាពួកគេអាចធ្វើការជាមួយគ្នាបានពេលត្រឡប់ទៅកម្ពុជាវិញលោករធីបានថ្លែងថាអ្វីដែលមើលទៅគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងគេគឺយើងទៅវិញបានធ្វើការជាមួយគ្នាពួកគេទាំង5សុទ្ធតែមានក្រុមហ៊ុនបច្ចេកវិទ្យារៀងៗខ្លួនដូច្នេះតើអ្នកណានឹងគ្រប់គ្រងក្រុមហ៊ុនបច្ចេកវិទ្យាហិរញ្ញវត្ថុដែលពួកគេគ្រងនៅបង្កើតរួមគ្នានេះពួកគេសូមមិនផ្ដល់ព័ត៌មានលម្អិតអំពីក្រុមហ៊ុនបង្កើតថ្មីរបស់ពួកគេតែគ្រាន់តែប្រាប់ VOA ថាក្រុមហ៊ុននោះគឺជាក្រុមហ៊ុនដែលជួយដល់ការទូទាត់ប្រាក់លោកឡង់ដាបានថ្លែងប្រាប់ VOA ថាការសហការគ្នាបង្កើតក្រុមហ៊ុនបង្កើតថ្មីនេះមានទាំងគុណសម្បត្តិនិងគុណវិបត្តិគុណសម្បត្តិបើសិនជាពួកខ្ញុំធ្វើបានជោគជ័យវានឹងអាចជួយប្រទេសកម្ពុជាឲ្យអ្នកចាថាអ្នកចំនួនក្រោយអ្នកចាប់ដងអាជីវកម្មដទៃទៀតគឺគាត់អាចមានភាពងាយស្រួលក្នុងការប្រកបអាជីវកម្មជាពិសេសតកតងនឹងការទូទាត់ប្រាក់នឹងតែម្ដងក៏ប៉ុន្តែលោកក៏បានលើកឡើងពីការពុរិបារម្ភផងដែរអ្វីដែលខ្ញុំបារម្ភគឺដោយសារតែពួកខ្ញុំសិតតែមានអាជីវកម្មតោះខ្លួនហើយអញ្ចឹងណាបាទអញ្ចឹងការដែលគេថាអ្នកពេលខ្លះអ្នកបកកែច្រើនពេកនៅក្នុងក្រុមវាអាចជាផលប៉ះពាល់វិញ
បន្ទាប់ពីដំណើរទស្សនកិច្ច3សប្តាហ៍លោកឡង់ដាបានថ្លែងថាលោកពិតជាមានការភ្ញាក់ផ្អើលចំពោះការគាំទ្ររបស់រដ្ឋាភិបាលគ្រប់ជាន់ថ្នាក់ទាំងថ្នាក់មូលដ្ឋានថ្នាក់រដ្ឋនិងរដ្ឋាភិបាលសហព័ន្ធទៅលើក្រុមហ៊ុនបង្កើតថ្មីឬហៅថា Startup នោះលោកបានថ្លែងថាឱកាសមើលឃើញដូចជាការសហការរវាងរដ្ឋាភិបាលហើយនិងអាជីវកម្មរវាងនឹងគេហៅថា Enterprise នឹងហើយនឹងកម្មវិធីមួយចំនួនដូចជាខាងពីសង្កេតគេហៅ incubation កម្មវិធីដែលបណ្ដុះបណ្ដាលអាជីវកម្មខ្នាតតូចឲ្យយល់ច្បាស់ពីអាជីវកម្មតខ្លួនឲ្យរៀបចំឲ្យស្តង់ដាដើម្បីត្រៀមខ្លួនក្នុងការ raise fund បានន័យថារកអ្នកបណ្ដាក់ទុនណាជាឧទាហរណ៍សហគ្រិនកម្ពុជាបានចូលរួមជួបពិភាក្សានៅឯការិយាល័យ Civic Innovation នៅក្នុងសាលាក្រុង San Francisco អំពីថាតើក្រុមហ៊ុនក្នុងស្រុកអាចជួយដល់ទីក្រុងឬតើអាជ្ញាធរក្រុងអាចជួយដល់ក្រុមហ៊ុនទាំងនោះដោយរបៀបណានៅក្នុងសហរដ្ឋអាមេរិកមានតែទីក្រុង San Francisco ប៉ុណ្ណោះដែលមានការិយាល័យ Civic Innovation ដែលជួយដល់ក្រុមហ៊ុនបង្កើតថ្មីនេះបើយោងតាមអ្នកស្រី Shoban Ochurch តើជាកម្មសិក្សាការីនៅក្នុងការិយាល័យមួយនេះដែលជួយផ្សារភ្ជាប់ទីភ្នាក់ងាររដ្ឋាភិបាលជាមួយនឹងក្រុមហ៊ុនបង្កើតថ្មីក្នុងការបង្កើតផលិតផលថ្មីថ្មីដែលជួយដោះស្រាយបញ្ហាប្រឈមនានានេះបើយោងតាមគេហទំព័ររបស់ការិយាល័យ Civic Innovation នៅក្នុងសាលាក្រុង San Francisco អ្នកស្រី Ochurch បានលើកឡើងថាការជួយដល់ក្រុមហ៊ុន Startup បង្កើតថ្មីមិនមែនផ្ដល់ផលប្រយោជន៍ដល់តែម្ខាងនោះទេអ្នកស្រីបានថ្លែងថា Sure well it's mutually beneficial I mean yes we're supporting startups but we're also gaining from them because they're bringing in solutions to problems that we're having and they're ផ្ដល់ផលប្រយោជន៍ទៅវិញទៅមកសហគមន៍ទាំងមូលទទួលបានផលប្រយោជន៍ពីការជួយដល់ក្រុមហ៊ុនបង្កើតថ្មីទាំងនោះដោយសារតែក្រុមហ៊ុនទាំងនោះជួយផ្ដល់ដំណោះស្រាយដល់បញ្ហានានាយើងជួយដល់ក្រុមហ៊ុនបង្កើតថ្មីទាំងនោះប៉ុន្តែពួកយើងក៏ចំណេញពីពួកគេវិញផងដែរដោយសារតែពួកគេផ្ដល់ដំណោះស្រាយដល់បញ្ហានានាពួកគេនាំមកនូវគំនិតថ្មីបច្ចេកវិទ្យាថ្មីដែលជួយដល់អ្វីដែលយើងកំពុងតែធ្វើឲ្យកាន់តែប្រសើរជាងមុនលោកអិនវិសាសហស្ថាបនិកនៃក្រុមហ៊ុនខ្មែរឡូតដែលជាក្រុមហ៊ុនកម្ពុជាដំបូងគេដែលទទួលបានការគាំទ្រពីក្រុមហ៊ុនវិនិយោគពីតំបន់ Silicon Valley បានថ្លែងថាវាមានការលំបាកក្នុងការស្វែងរកថវិកាវិនិយោគនៅក្នុងប្រទេសកម្ពុជាជាងនៅក្នុងសហរដ្ឋអាមេរិកសម្រាប់អ្នកដែលទើបចាប់ផ្ដើមអាជីវកម្មថ្មីថ្មោងមានក្រុមហ៊ុនអាមេរិកច្រើនដែលចង់ធ្វើវិនិយោគទៅលើក្រុមហ៊ុនដែលមានគំនិតថ្មីថ្មីដែលនេះគឺជាអ្វីដែលលោកវិសាលបានដឹងនៅពេលដែលក្រុមហ៊ុន500 Startup ដែលជាក្រុមហ៊ុនវិនិយោគមួយមានស្ថានភាពនៅក្នុងទីក្រុង San Francisco បានវិនិយោគប្រាក់200,000ដុល្លារទៅលើគេហទំព័ររបស់លោកលោកបានថ្លែងថាជាក្រុមហ៊ុនមួយចំនួននឹងដោយសារតែមាន investor នឹងច្រើនណាអញ្ចឹងគេធ្វើមាន good idea បន្តិចគេមកចាំមក profit គឺមកចាំអីគឺអាចទាញយក fan ពីមក fan ទៅមក fan រហូតមកចាំមកចំណេញ5 1ឆ្នាំបើតែបិសុកខ្មែរវាយើងគិតពីរឿងអត់ចំណេញ5 1ឆ្នាំហ្នឹងវាប្របាក់ទៅរួចកញ្ញាកែវគូនីឡាស្ត្រីម្នាក់ក្នុងចំណោមស្ត្រី2នាក់ប៉ុណ្ណោះដែលបានចូលរួមនៅក្នុងកម្មវិធី IVLP លើកនេះបានថ្លែងថាកញ្ញាចង់ឲ្យរដ្ឋាភិបាលកម្ពុជាបង្កើនការគាំទ្រដល់ក្រុមហ៊ុនបង្កើតថ្មីកញ្ញាកូនីឡាគឺជានាយកផ្នែកគ្រប់គ្រងនៅក្នុងក្រុមហ៊ុន Red Hill Asia ហើយកញ្ញានីឡាក៏ត្រូវបានជ្រើសរើសចូលទៅក្នុងតារាង Forbes ក្រោមអាយុ30ឆ្នាំសម្រាប់ឆ្នាំ2017ផងដែរកញ្ញាបានថ្លែងថាអ្វីដែលខ្ញុំចង់ឲ្យមានទៅថ្ងៃមុខនៅប្រទេសកម្ពុជានឹងគឺការសហការគ្នាឲ្យកាន់តែល្អឲ្យកាន់តែស្អិតរមួតរវាងរដ្ឋាភិបាលរវាងក្រុមហ៊ុនឯកជនក៏ដូចជាគេហៅថា initiativesគំនិតផ្ដួចផ្ដើមរបស់អង្គការក្រៅរដ្ឋាភិបាលយើងអាចធ្វើការជាមួយគ្នាដើម្បីបណ្ដុះបណ្ដាលនឹង tech startup ក្រុមហ៊ុនបច្ចេកវិទ្យាឬក៏ tech entrepreneurship initiatives នឹងផងដែររីកាពីទីក្រុង San Francisco ខ្ញុំស្រីលក្ខិណា VOA សហគមន៍មនុស្សស្រឡាញ់ភេទដូចគ្នាដើម្បីលុបបំបាត់ច្បាប់តាំងពីសម័យអាណានិគមដែលបានដាក់ការរួមភេទរវាងមនុស្សភេទដូចគ្នាជាអំពើឧក្រិដ្ឋបានឈានដល់ផ្លូវបាត់មួយច្បាប់នេះត្រូវបានលុបបំបាត់កាលពីឆ្នាំ2009ប៉ុន្តែត្រូវបានយកមកអនុវត្តវិញនៅក្នុងឆ្នាំ2013ដោយតុលាការកំពូលហើយបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សិទ្ធិជនស្រឡាញ់ភេទដូចគ្នាប៉ុន្តែអ្នកនាងអាន់ជេណាផាសរីចាបានរាយការណ៍ពីទីក្រុងញូដេលីថាមានសញ្ញាវិជ្ជមានថ្មីថាសេចក្តីសម្រេចកាលពីពេលថ្មីៗនេះរបស់តុលាការកំពូលបានត្រូវត្រួសត្រាយផ្លូវដើម្បីផ្លាស់ប្តូរច្បាប់ដែលនឹងត្រូវបានត្រួតពិនិត្យអ្នកស្រីលីមូរីវ៉ាន់ជូនសេចក្តីប្រាយសម្រួលដូចតទៅសម្លេងវាយស្គរកាន់តែលាន់ឮខ្លាំងសម្រែកចម្រៀងនិងចង្វាក់រាំកាន់តែរស់រវើកខណៈដែលសហគមន៍មនុស្សស្រឡាញ់ភេទដូចគ្នាធ្វើការហែកក្បួននៅក្នុងក្បួនមោទនភាពមនុស្សស្រឡាញ់ភេទដូចគ្នាហៅថា Queer Pride នៅក្នុងរដ្ឋធានីនៃប្រទេសឥណ្ឌាកាលពីពាក់កណ្ដាលខែដំបូងនៃខែវិច្ឆិកា
ការដង្ហែក្បួននេះធ្វើឡើងដើម្បីអបអរសេចក្តីសម្រេចជាប្រវត្តិសាស្ត្ររបស់តុលាការកំពូលដែលបានប្រកាសថាឯកជនភាពគឺជាសិទ្ធិមូលដ្ឋានដែលត្រូវតែការពារដែលក្នុងនោះរួមទាំងជំរើសផ្លូវភេទផងដែរអ្នកស្រីអាន់ជេលីហ្គោផាឡិនជាស្ថាបនិករបស់មូលនិធិ NASដែលជាមូលនិធិនាំមុខក្នុងការប្រយុទ្ធផ្នែកច្បាប់ទាមទារសិទ្ធិសម្រាប់មនុស្សស្រឡាញ់ភេទដូចគ្នានៅក្នុងប្រទេសឥណ្ឌាដែលជាប្រទេសមានប្រជាជនច្រើនជាងគេទី2ក្នុងពិភពលោកអ្នកស្រីបាននិយាយថាការជំនុំជម្រះនឹងមានឥទ្ធិពលសំខាន់មួយនៅពេលដែលតុលាការកំពូលត្រួតពិនិត្យច្បាប់ដ៏ចាស់គំរឹលហៅថាផ្នែក377 5 out of the 9 judges because that was a 9 judge bench actually questioned the validity of 377So to me that's amazing. តាមពិតទៅចៅក្រម5នាក់ក្នុងចំណោម9នាក់បានចោទសួរពីសុពលភាពនៃច្បាប់ផ្នែក377នេះសម្រាប់ខ្ញុំវាពិតជាអស្ចារ្យខ្ញុំបានឲ្យទទួលបានជោគជ័យខ្ញុំមានអារម្មណ៍ធូរស្រាលបន្តិចក្រោយពីការវិនិច្ឆ័យលើឯកជនភាពនេះលោកម៉ាណាក់ម៉ាធីយ៉ានីសប្បាយចិត្តនៅពេលដែលឮថាតុលាការកំពូលថាបញ្ហាមួយចំនួនមិនមែនជាការងាររបស់រដ្ឋាភិបាលទេ And in this case where it is consensual where it is something that you are not doing to harm anybody else it is a private matter and that you ក្នុងករណីដែលវាជាការព្រមព្រៀងគ្នាដែលអ្នកមិនមានបំណងធ្វើបាបអ្នកណានោះវាគឺជារឿងរបស់បុគ្គលហើយអ្នកមានសិទ្ធិក្នុងការសម្រេចចិត្តថាអ្នកជាអ្នកណាតើអ្នកនឹងរស់នៅបែបណាដែលធ្វើឲ្យយើងមានសង្ឃឹមច្រើនមានការប្រឆាំងនឹងសិទ្ធិរបស់ក្រុមមនុស្សស្រឡាញ់ភេទដូចគ្នាពីក្រុមអ្នកកាន់សាសនា Hindu Islam និងគ្រិស្តសាសនាដោយផ្អែកលើមូលដ្ឋាននៃសិលធម៌សាធារណៈពួកគេនិយាយថាសង្គមឥណ្ឌាប្រឆាំងនឹងការស្រឡាញ់ភេទដូចគ្នាប៉ុន្តែមានប្រតិកម្មមិនសមរម្យចំពោះសេចក្តីសម្រេចរបស់តុលាការក៏ប៉ុន្តែច្បាប់ដែលមានអាយុកាល156ឆ្នាំនេះដែលនឹងដាក់ទោសដល់អ្នកដែលរួមភេទជាមួយមនុស្សភេទដូចគ្នាឲ្យជាប់ពន្ធនាគាររហូតដល់10ឆ្នាំគឺកម្រនឹងបានអនុវត្តហើយប្រជាជនក្នុងតំបន់អ្នកមានរស់នៅដូចជាលោកម៉ាធីយ៉ានីជាដើមរស់ដោយសេរីក្នុងនាមជាអ្នកស្រឡាញ់ភេទដូចគ្នាក៏ប៉ុន្តែវាបានធ្វើឲ្យក្រុមមនុស្សដែលមិនសូវមានបុព្វសិទ្ធជួបនឹងការយាយីលោកផូប៊ីហាហ្សារ៉ាទទួលបានការទទួលស្គាល់នៅក្នុងមូលនិធិ NASដែលលោកធ្វើជាចុងភៅក៏ប៉ុន្តែលោកមិនបានការទទួលស្គាល់នៅក្នុងទីសាធារណៈនោះទេអរដូសជូហេអមេសិមបាការអ៊ុនកូប៊ូឡាគេដែលសេកាប៊ីឈុតទីវ៉ាឡេឌីនៅពេលដែលខ្ញុំជួបជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំនៅសួនកំសាន្តមួយក្នុងថ្ងៃឈប់សម្រាកប៉ូលីសបានលើកដៃធ្វើសញ្ញាឲ្យយើងចេញពួកគេនិយាយថាអ្នកនឹងបង្កភាពរំខានហើយគម្រាមចង់ឃុំខ្លួនពួកយើងបើយើងមិនចាក់ចេញអ្នកស្រីកូផាឡាននិយាយថាកង្វះសិទ្ធិអាចមានផលប៉ះពាល់ធ្ងន់ធ្ងរផ្សេងផ្សេងគ្នាក្នុងសហគមន៍ If someone from the LGBT community for example is raped it's really difficult for them to go and register a case because section 37បើសិនជាអ្នកណាម្នាក់ដែលមកពីសហគមន៍មនុស្សស្រឡាញ់ភេទដូចគ្នាត្រូវបានគេរំលោភផ្លូវភេទវាមានការពិបាកសម្រាប់ពួកគេក្នុងការប្តឹងផ្តល់ដោយសារតែនៅក្នុងច្បាប់ផ្នែក377มันបានចាត់ទុកពួកគេថាជាផ្នែកមួយក្នុងសង្គមដូច្នេះបើសិនជាយើងមានច្បាប់មួយដែលការពារពួកគេយ៉ាងហោចណាស់ពួកគេមានបង្អែកហេតុដូច្នេះហើយបានជាលោកម៉ាធីយ៉ានីនិយាយថាក្បួនដង្ហែនេះគឺមិនមែនត្រឹមតែជាការអបអរមោទនភាពរបស់មនុស្សស្រឡាញ់ភេទដូចគ្នានេះទេលោកម៉ាធីយ៉ានីបាននិយាយថាIt's important to remember that the march is still a protest. It is still យើងត្រូវតែចាំថាក្បួនដង្ហែនេះគឺនៅតែជាបាតកម្មនៅឡើយដើម្បីបង្ហាញថាសិទ្ធិរបស់ពួកគេនៅមិនទាន់ទទួលបាននៅឡើយទេ។ការការពារស្របច្បាប់សម្រាប់ជំរើសផ្លូវភេទដែលជាសិទ្ធិមួយដែលមិនត្រូវបានគេយកចិត្តទុកដាក់ក្នុងប្រទេសប្រជាធិបតេយ្យភាគច្រើននោះជាអ្វីដែលអ្នកចូលរួមសង្ឃឹមថានឹងទទួលបាន។ពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់VOA អលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះទីទីនេះលោកចិនពុជីននឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកពុជីនអរគុណប៉ូលីសអាឡម៉ង់បានកំទេចកញ្ចប់មួយដែលគេសង្ស័យថាជាគ្រឿងផ្ទុះនៅក្នុងទីផ្សារនៅក្នុងទីក្រុងផតស្ដាំដែលជាទីក្រុងដ៏តូចមួយនៅខាងក្រៅរដ្ឋធានីបេឡាំងសេចក្តីរាយការណ៍ក្នុងមូលដ្ឋានបានប្រាប់ដឹងថាកញ្ចប់សង្ស័យមួយបានត្រូវគេប្រគល់ទៅឲ្យឱសថស្ថានមួយកាលពីថ្ងៃសិត
កាលពីថ្ងៃសុក្រនៃចិត្តផ្សារគ្រីស្មាស់គេបានហៅប៉ូលីសហើយបានធ្វើការជន្លៀសមនុស្សនៅក្នុងតំបន់នោះប៉ូលីសរដ្ឋ Brandenburg បាននិយាយថាពួកគេបានពិនិត្យមើលកញ្ចប់នោះហើយបានបញ្ជាក់ថាវាអាចជាគ្រឿងផ្ទុះក៏ប៉ុន្តែបានដោះវាប្រកបដោយជោគជ័យសេចក្តីរាយការណ៍នោះបានប្រាប់ឲ្យដឹងទៀតថាកញ្ចប់នោះមានដែកគោលនិងម្សៅម្យ៉ាងលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋនោះបានប្រាប់ពួកនាយកព័ត៌មានថាម្សៅនោះនឹងត្រូវធ្វើការវិភាគលោកនិយាយទៀតថាគេមិនទាន់ដឹងច្បាស់នៅឡើយថាតើកញ្ចប់នោះជាអាវុធពិតប្រាកដនោះឬទេប្រធានាធិបតីរេសេប តាយិត អូដូកាន នៃប្រទេសទូគីមានបាតុកម្មប្រកបដោយការខឹងសម្បារបន្ទាប់ពីការផ្ដល់កសិនសាស័យនៅក្នុងការកាត់ទោសមួយនៅក្នុងទីក្រុងញូវយ៉កដែលតាក់ទិននឹងរូបលោកឬបទចោទប្រកាន់ពីគម្រោងទុច្ចរិតដែលមានប្រាក់រាប់លានដុល្លារដែលរំលោភការបំពានការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងប្រតិរងបាតុកម្មរបស់លោកកំពុងបន្ថែមដល់ការព្រួយកង្វល់ដល់រដ្ឋាភិបាលទូគីដែលកំពុងមានការប៉ះទង្គិចគ្នាយ៉ាងខ្លាំងជាមួយសហរដ្ឋអាមេរិកដែលអាចធ្វើមានផលប៉ះពាល់ខាងហិរញ្ញវត្ថុនិងនយោបាយចៅក្រមតុលាការជាន់ខ្ពស់ប្រទេសអេស្ប៉ាញនៅក្នុងរដ្ឋធានីម៉ាឌ្រីដបានចាប់ផ្ដើមសួរពួកមេដឹកនាំជាប់ពន្ធនាគាររបស់ក្រមធ្វើយុទ្ធនាការដើម្បីរដ្ឋឯករាជ្យកាតាឡាក្នុងដែលកំពុងស្វះស្វែងនៅក្រៅការឃុំឃាំងមុនពីការបោះឆ្នោតនៅក្នុងតំបន់នៅចុងខែនេះលោកប៉ាប្លូ ឡារ៉េដាចៅក្រមតុលាការកំពូលបានចាប់ផ្ដើមសើរើពិនិត្យមើលឡើងវិញពីសមាជិករបស់រដ្ឋាភិបាលតំបន់ដែលត្រូវបានរំលាយចោលហើយនឹងសកម្មជនល្បីល្បាញ2នាក់កាលពីថ្ងៃសុក្រទាហានសូម៉ាលីយ៉ាងហោចណាស់ក៏2នាក់ហើយនឹងពួកជនសកម្មប្រយុទ្ធ12នាក់ទៀតបានត្រូវសម្លាប់កាលពីថ្ងៃសុក្រនៅពេលដែលពួកជនសកម្មប្រយុទ្ធអាសាបាបបានវាយប្រហារទៅលើក្បួនកងវ័រមួយខ្សែនៅក្នុងតំបន់ភៀកកណ្ដាលនៃប្រទេសសូម៉ាលីនេះតាមការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់ម្នាក់ជនសកម្មប្រយុទ្ធបានវាយឆ្មក់ទៅលើក្បួនកងវ័រដែលដឹកនាំដោយលោកអាលីឆេតអូស្មានអភិបាលតំបន់ហេរ៉ាន់ហើយនឹងពួកមន្ត្រីយោធាកម្ពុជាផ្សេងៗទៀតកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com